បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់បាទថ្ងៃនេះដែរខ្ញុំចង់បង្ហាញអំពីម៉ាស៊ីនចង្កត់ឥដ្ឋហោងឥដ្ឋបោះយើងដែលផលិតចេញពីសាច់ថ្មស៊ីម៉ង់បាទអញ្ចឹងក្នុងការផលិតនេះគឺយើងដាក់ម្ដងបាន5ឥដ្ឋបាទហើយម៉ាស៊ីននេះដែរគឺផលិតមកពីប្រទេសវៀតណាមដែរបាទហើយគឺមានបាទមានម៉ូទ័រ4បាទម៉ូទ័រ4ហើយម៉ូទ័រលើគឺម៉ូទ័រអូទី1ហើយម៉ូទ័រចង្កត់3បាទហើយទៅឌូមើលកន្លែងទីផលិតមកតែគេធ្វើទៀតមកចំណែកនេះគឺជាផ្លែរបស់វាបាទសម្រាប់អូសជោគចេញពីម៉ាស៊ីនដើម្បីដំណើរការបោះអត់ទៀតឯនេះគឺជាក្តារបាទក្តារដាក់ទ្រាប់គឺថាតែគេលយដែរបងហើយក្តារយើងដាក់អញ្ចឹងមកបាទអញ្ចឹងតើមើលយើងបោះហើយទេនេះយើងកន្លែងដែរបោះហើយហើយចំពោះម៉ាស៊ីននេះដែរគឺប្រើភ្លើង380 3ហ្វាបាទអញ្ចឹងនៅកន្លែងនេះគឺមានភ្លើងយើង220អត់មាន380ទេអញ្ចឹងហើយគាត់បានជួលម៉ាស៊ីនមកដែលមានភ្លើង3ហ្វាយើងតបភ្លើង3ហ្វាបានយើងអាចប្រើបានហើយនេះជាប្រព័ន្ធបញ្ជារបស់វាបាទអញ្ចឹងការផលិតគឺអត់មានចាំបាច់អីគ្នាច្រើននេះគឺម្នាក់ឯងក៏អាចធ្វើបានដែរប៉ុន្តែគ្រាន់តែយើងទីហើយបើយើងចង់លឿនគឺមានពីរនាក់ទោះបីតែក្មេងក៏អាចធ្វើបានដែរបាទក្មេងក៏អាចធ្វើបានដែរអញ្ចឹងងាយស្រួលមែនបាទអរគុណសូមជួយចុច Subscribe វីដេអូម្នាក់មួយដើម្បីទទួលបានវីដេអូប្លែកៗនិងវីដេអូច្រើនទៀតពី channel របស់ខ្ញុំបាទអរគុណ